Rồi. Bên em mưa không? Mưa bên em mưa. Xanh à. Nè, sầm ram kapul kapul nè. Nè kai sầm ram nè. ព្រះអ្នកកសែននឹងព្រះបាទមិលិនតេតងនឹងអ្នកកាត់សម្រាមនឹងដោះសម្រាមហើយខតតូនលៀនដោះសម្រាមអានឹងតូនលៀនកាត់សម្រាមមិនអស់ទៀតយោលៀនប្រសិទ្ធិទូការសម្រាមយកទៅ6ឆ្នាំលៀនយកដូចបាន2ឆ្នាំហើយទៅណាឆ្នាំនេះពីសាហើយឆ្នាំនេះនឹងប្រមងរួចទៅណាវិញរួចចូលមកក្នុងវិញរួចរួចចេញក្រៅទៅទៀតបាត់ឈឺនៅតែមិញឃើញរត់ហាភ្លៀងអ្នកកាយមកក្រៅទៀតសម្អាតក្រៅទៀតណានេះប្រមូលអស់ស្អាតទៅនេះអានេះតិចតិចហ្នឹងហ្នឹងកាត់ជាតិណាណាស្អាតបោសសម្រាមអានេះសងនៃការបោសសម្រាមកាត់សម្រាមណាយើមិនមិនក៏រត់ហាភ្លៀងណាចង់មើលលោកវៃស្គូចង់មើលលោកវៃស្គាល់រត់ហាភ្លៀងតែរត់មកវិញហ្នឹងហើយឈប់ឯនៅហាភ្លៀងហ៎អូណែនៅតែមិនហ៎ទៅភ្លៀងទៅត្រូវផ្ដាសាយតោះនាំមកវិញតោះតោះតោះមកអូចាប់អូពីដោចាប់នេះបោអានោះស្អាតទេណ៎គេគេនោះទេចាប់ហ្នឹងសុកអើយសុកអើយហ្នឹងបតោហ៎គឺបដាបតោបដាសុកអើយថាមកសុកសុកខាអញ្ចឹងហ៎ហ
សម្មិចសោតអីបាត់អីទៅណែណែថាណែសខៅណែបោបោពីខាងនេះសិនអានេះចិត្តឲ្យគេកាត់ទៅណែអាចាប់ដូចតែបោទៅតែរួចនោះគ្នាត្រង់ទឹកឆានដល់បោខាងនេះតប៉ាឡាមានរិតតប៉ាឡាមានរិតដាក់ទៅរៀបគ្នាហើយណែប្រមូលផ្ដុំមកផ្ដុំតាសភាកើតលោកលោកលោកយំព្រោះគុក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 យកបុកអតេចង់ទៀតយ៉ាងអតេហើយមកមកប្រមូលឲ្យលោកលោកណែលើទៅចាប់ដាក់ប្រោចាប់ដាក់ប្រោចំណីគេចាញ់កាត់ស្មៅណែដងថ្ងៃកាត់ស្មៅហ៎ប្រសាចិត្តកន្លះខែជាងកន្លះខែទៀតដាក់បិណ្ឌដល់គ្នាសម្រាប់អួយទឹកអាចឆាន់ចូលរៀនដល់ម៉ាំចូលរៀនហើយពូនេះតើសម្រាប់ហ្នឹងកាត់អញ្ចឹងកាត់អញ្ចឹងរត់ព្រឹកដូចហាត់ប្រានអត់អេពេលតែយ៉ាប់ទីកាន់មីជឿងដល់ឡើងអឺអឺ
យើគូអីជឿងហ៎នៅខ្លួនឯងណាទៅខ្លួនកាត់ខ្លួនណាទៅខ្លួនកាត់អីអាកន្លែងគូឈើហ្នឹងណាចាក់គូឈើអាកន្លែងបបគូឈើហ្នឹងណាចាក់កន្លែងហ្នឹងណាណាកន្លែងបបគូឈើអើគួយគឺរត់ខំរុញចង្អងអាយគួយពងឿយអានេះទៀតដាក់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 បបាយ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 អេបបាយទេទៅបបាយទៅតែឆាបោកតបបានហេកុំកុំលឹកកើបងើបប៉ែលប៉ែលនឹងចឹងមកយកជើងក្បាលដៃគូលទៅទុកឡើងមីបជាទៅទុកឡើងទៅណោះអូគេស្រង់ទឹករួយហើយណា